ไอ้ส่วงพ่อนมันนี่ปลาหน้านี่ต้มจับตะโจถงไว้บางคนเชิงไปช่วยปุกมอดติดบางคนนะร่างในเชิงดูเบลบางคนน่าสลายนะฮะดักเล็กบางคนដាក់ទេគឺយកបាត់ទេដែរបងប្អូនភាកច្រើនខ្ញុំផោះបានមួយអាទិត្យគាត់ដាក់គាត់ថាឈួរលេខខ្ញុំអញ្ចឹងគឺយកបាត់ដែរបងប្អូនអើយមួយអាទិត្យគឺយកហើយមកព្រោះខ្ញុំលក់ថោកថោកហ្នឹងបងប្អូនមេបាល្អល្អថ្លៃថ្លៃហើយកូនខ្ញុំលក់មួយ70 60 អីទេអញ្ចឹងបងប្អូនមក60 70ឯងបងប្អូនណាត្រូវការទិញតម្លាក់លេលឿនណាមន់ល្អទូចម្បោខ្ញុំត្រូវបាថ្លៃថ្លៃមេក៏ថ្លៃគួសមដែរណាហ្នឹងមេសិត400ជាងបាទមកគ្រាប់ហើយប្រកាសមកកូនលក់អត់តន់ជួលខ្ញុំលក់ត60 70រៀលទេ70ទេមកឈ្នះម្ដងអាហ្នឹងមិនយើងលក់100ជាងណាហ្នឹងហើយអញ្ចឹងបងប្អូនណាត្រូវការអីតម្លាក់លេខឲ្យលឿនមកណាបងប្អូនណាអីមួយខ្ញុំអត់សើមានដែរបងប្អូនខ្ញុំប្រកាសជុលលេងខ្លួនឯងតែអត់សើមានពេលដាក់លក់យូរមកក្របយូរមកក្របមែនសេរីដាក់ឲ្យទិញតាមផ្ទះយកលក់ដូចគេហ្នឹងឯងបាទនេះស្អាតឲ្យពុកមាត់ខ្មៅបន្តិចអានេះវាផ្អើបងប្អូនយើងអត់ធ្លាប់ចាប់វាខំអញ្ចឹងពិបាកថតវាតិចជើងបិជ្រុយអានេះពេញសាច់គីឡូ31 32អីហ្នឹងហើយតែលឿនបងអូនមើលលេងក៏បានអត់ទិញក៏បានណាមានបញ្ហាហើយអរគុណបាទ